ជ <m> ាចិនពីវិស័យសកលវិភាចារបរំទៅនឹងវទនភិបនៃវិស័យអប់រំវិញបើក្រសួងអប់រំយុវជនកីឡាក៏បានវិភាសាអំពីខ្លឹមសារសៀវភៅសិក្សាគោលនៃមុខវិជ្ជាអប់រំសុខភាពសម្រាប់គ្រូនិងសិស្សមុនបោះពំផ្សាយនាយកដ្ឋានសុខភាពសិក្សានៃក្រសួងអប់រំនិងកីឡាក្រមពេជ្រសហការគមត្រដោយគម្រងយើងរួមគ្នានៃអង្គការអត្រាកម្ពុជា បានរៀបចំសិក្ខាសាលាស្តីពីការពិនិត្យនិងកែស្រួលក្រុមសាសិភាពគោលមុខវិជ្ជាអបรมសុខភាពសម្រាប់សាសិភាពគ្រូនិងសិស្សចាប់ពីថ្នាក់ទី5ដល់ថ្នាក់ទី9មូលនឹងឈានដល់ការបោះពំផ្សាយជាផ្លូវការសិក្ខាសាលានេះធ្វើឡើងនៅក្នុងខេត្តព្រះវិហារមានរយៈពេល3ថ្ងៃរាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ខែមិថុនាឆ្នាំ2022នៅមណ្ឌលអបรมយុវជនក្នុងកីឡាខេត្តព្រះវិហារ អៃដាំយងគុនធិរិតដែលជាអនុប្រធាននាយកដ្ឋានសុខភាពសិក្សានៃกระทรวงអប់រំយុវជនកីឡាបានបញ្ជាក់ទៀតដែរថាសិស្សភៅគោលមកវិជាអប់រំសុខភាពគឺជាផ្នែកមួយនៅក្នុងការជំរុញឲ្យយុវជនកុមារាកុមារីឲ្យស្គាល់ពីខ្លួនឯងចេះថែទាំសុខភាពចេះដឹកនាំខ្លួនឯងនិងចេះគ្រប់គ្រងនៅការទទួលទានការការថែទรักษาសុខភាពពេញមួយជីវិតរបស់ខ្លួនពីព្រោះថា កម្ពុជាក៏ដូចជាប្រទេសផ្សេងៗនៅលើស្កាល់លោកដែរដែលផ្នែកមួយក្នុងការជំរុញឲ្យគុណភាពអប់រំអាចទៅមុខបានគឺផ្ដើមចេញពីសុខភាពល្អ លោករដ្ឋរូម៉ានីប្រធានគម្រោងយើងរួមគ្នាអង្គការអត្តរាប្រចាំខេត្តបរវិហារបានលើឡើងផងនៅឋាននេះគឺជាលើកទី1ហើយដែលអង្គការអត្តរានឹងបានចូលរួមសហការជាមួយនឹងយុគដ្ឋានសុខភាពសិក្សានៃกระทรวงអប់រំក្នុងការសិក្សារៀបចំបាទក្នុងការរៀបចំសិក្ខាសាលាវិនិច្ឆ័យនិងកែសម្រួលឬក្រុមសាសិភពកលមុខវិជ្ជាអប់រំសុខភាពនេះឡើងក្នុងនោះអង្គការអត្តរានឹងគាំទ្រថាវិការដល់ក្រមការងារបច្ចេកទេសដើម្បីជួយពិនិត្យនិងអនុម័តព្រមទាំងជួយបោះពំជាសភៅនេះឡើងផងដែរ លោកជំទាវសឿសុជាតាអនុរដ្ឋលេខាធិការក្រសួងអប់រំបានលើកឡើងផងដែរថាកំណែតម្រង់ស៊ីជំរឿលើវិស័យអប់រំនេះត្រូវបានរៀបរដ្ឋាភិបាលបានកំណត់ជាវិស័យអាទិភាពទន្ទឹមគ្នានិងវិស័យសុខាភិបាលដែលនេះមានន័យថាយើងមិនអាចអភិវឌ្ឍវិស័យអប់រំដោយខ្វះការយកចិត្តដាក់ទៅលើសុខាភិបាលឡើយជាមួយគ្នានោះដែរលោកជំទាវក៏បានផ្ដាំផ្ញើ ទៅដល់អ្នកចូលរួមសិកាសាលាទាំងអស់ត្រូវដាក់ខ្លួនជាមេដាបេដាអាណាព្យាបាលសិស្សគ្រូបង្រៀននិងសិស្សានុសិស្សដើម្បីអាចមើលឃើញពីភាពខ្វះចន្លោះនៃខ្លឹមសារធ្វើយ៉ាងណាឲ្យសមស្របតាមដំណើរការរបស់សិស្សានុសិស្សនិងលោកគ្រូអ្នកគ្រូដែលត្រូវការសិភើយនេះជាចាំបាច់សម្រាប់ការបង្រៀននិងការសិក្សារៀនសូត្រ ក្នុងគោលបំណងពិនិត្យកាយសម្រួលនៃក្រុមសាស្រ្ដិភៅមុននឹងសម្រេចអនុម័តឲ្យបោះពុម្ពផ្សាយសម្ដៅលើកម្ពស់ការថែទាំសុខភាពកុមារកាត់បន្ថយអត្រាជំងឺឆ្លងជំងឺមន្តឆ្លងនិងគ្រោះថ្នាក់ផ្សេងៗដល់អ្នកសិក្សាក្នុងគោដៅបង្កើតបានធនធានមនុស្សប្រកបដោយគុណភាព